បាទជំរាបសួរបងប្អូនប្រិយមិត្តអស់ជាទីគោរពរាប់អានមុននេះបន្តិចខ្ញុំបានឡាយម្ដងហើយប៉ុន្តែដោយសារអ៊ីនធឺណិតវាមិនល្អក៏ត្រូវបានដាច់ទៅប៉ុន្តែលើកនេះសង្ឃឹមថាអ៊ីនធឺណិតល្អអាចនឹងឡាយបានដោយខ្ញុំឡាយខ្លីទេឡាយហ្នឹងគឺពាក់ព័ន្ធទៅនឹងរឿងតុលាការទីក្រុងប៉ារីដោះស្រាយរឿងក្តីដែលអាបាតគុកសំរងស៊ីយកពាក្យបណ្ដឹងរឿងករណីបោកគ្រាប់បែកនៅមុខរដ្ឋសភាចាស់ចោទប្រកាន់លើអេដាមហ៊ីមុនហៀងនិងអេដាមហ៊ុយពិសិដ្ឋយកទៅប្តឹងនៅតុលាការទីក្រុងប៉ារីប្រទេសបារាំងតាមការពិតទៅតុលាការទីក្រុងប៉ារីប្រទេសបារាំងនេះវាគ្មានយុទ្ធតាធិការឯណាយកមកដោះស្រាយករណីរឿងហេតុដែលកើតឡើងនៅប្រទេសកម្ពុជាទេតាមការពិតរឿងនេះវាកើតនៅលើទឹកដីនៃប្រជាណាចក្រកម្ពុជាគឺនៅទីក្រុងភ្នំពេញនៃប្រជាណាចក្រកម្ពុជាដូច្នេះមានតែអាជ្ញាធរមានសមត្ថកិច្ចដូចជានគរបាលអាវុធហត្ថមានករណីយកិច្ចកាតព្វកិច្ចធ្វើការស៊ើបអង្កេតដោះស្រាយរាល់បញ្ហាពាក់ព័ន្ធនៅករណីនេះហើយចូលតុលាការទីក្រុងប៉ារីនេះយកទៅដោះស្រាយហ្នឹងតើមានភស្តុតាងអីខ្លះមានសាក្សីប្រមាណអ្នកយកទៅបំភ្លឺនៅពេលដោះស្រាយរឿងក្តីនេះឥឡូវនេះរដ្ឋអាជ្ញានៅតុលាការទីក្រុងប៉ារីប្រទេសបារាំងហ្នឹងក៏បានច្រានចោលថាពាក្យបណ្ដឹងរបស់អាបាតគុកសំរងស៊ីហ្នឹងវាខ្វះភស្តុតាងខ្វះសាក្សីច្បាស់លាស់អញ្ចឹងវាអត់មានសាក្សីអត់មានភស្តុតាងច្បាស់លាស់ទេហើយចៅក្រមតុលាការទីក្រុងប៉ារីនឹងក៏បានលើកពេលបើកសវនាការទៅឆ្នាំក្រោយវិញដូច្នេះសូមទោសបងប្អូនប្រិយមិត្តខ្ញុំរាជសីសូមសួរទៅបំបែងក្បាលអាបាតគុកសំរងស៊ីបើតុលាការនឹងដោះស្រាយរឿងក្តីនៅឆ្នាំក្រោយនេះតើបំបែងក្បាលអាបាតគុកសំរងស៊ីឯងនឹងអាចរកភស្តុតាងអាចរកសាក្សីទៅបំពេញបន្ថែមដើម្បីដាក់បន្ទុកទៅលើជនចោទដែលមានអេដាមហ៊ីមហៀងនិងអេដាមហ៊ុយពិសិដ្ឋបានទេហើយបើបានតើសាលក្រមរបស់តុលាការទីក្រុងប៉ារីនេះមានឥទ្ធិពលអ្វីមកលើអេដាមទាំងពីររូបពីព្រោះអេដាមទាំងពីររូបនេះគឺជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាហើយក៏ជាមន្ត្រីជាន់ខ្ពស់នៃកងយោធពលខេមរៈភូមិន្ទនៃរាជរដ្ឋាភិបាលកម្ពុជាដែរតាមខ្ញុំយល់វាមិនផេះទេខ្ញុំនិយាយនេះមិនមែនទៅមើលងាយតុលាការទីក្រុងប៉ារីអីទេប៉ុន្តែនិយាយតាមច្បាប់ដែលខ្ញុំចេះដឹងតិចតួចហើយក៏មិនមែនភ្លើជាងអាសំរងស៊ីដែលអួតទៅពីរឿងវានឹងឯណាអនុបណ្ឌិតសេដ្ឋកិច្ចប៉ុណ្ណឹងដោះស្រាយសេដ្ឋកិច្ចរបស់វាដើរតាមសញ្ញាផ្ទះគេសុំលុយគេចាយហើយសេដ្ឋកិច្ចបំបីក្បាលស្អីហែងអាបាតគុកសំរងស៊ីអញ្ចឹងតុលាការទីក្រុងប៉ារីគ្មានយុត្តាធិការគ្មានឥទ្ធិពលអ្វីមកលើអធិបតេយ្យភាពមកលើមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាទេសូមបញ្ជាក់ឲ្យបានជ្រាបហើយក៏បញ្ជាក់ទៅបំបីក្បាលអាបាតគុកសំរងស៊ីឲ្យដឹងផងដែរហើយបើសិនណាជាការដោះស្រាយរឿងក្តីនេះហើយអត់បានជោគជ័យទេហើយចាញ់មកដងហើយរឿងណែក្តីនៅទីក្រុងប៉ារីប្រទេសបារាំង
លើកមុនឯចាញ់សម្ដេចតេជោហ៊ុនសែនមួយសារហើយរឿងឯប៉ណ្ដឹងថាសម្ដេចហ៊ុនសែននៅពីក្រោយការស្លាប់របស់ឯកឧត្តមហុកឡងឌីដែលធ្លាក់ឧទ្ធម្ភាគចាហើយសម្ដេចហ៊ុនសែនទាសំណងរដ្ឋប្រវេណីតែ€1ទេប៉ុណ្ណឹងទៅហើយចុះ€1នេះបើឯងមិនសងមកសម្ដេចទេក៏ទុកបងមាត់ឯងនៅពេលឯងមានជំងឺតម្កាត់អីមើលមិនជាអីទៅឯងនឹងចាក់លោកនេះទៅទុកបងមាត់ឯងទៅហើយបើលើកនេះហើយចាញ់ទៀតរាប់ទៅ2 ដងហើយណា2 ដងហើយខ្ញុំសូមបញ្ជាក់ជំរាបជូនបងប្អូនប្រិយមិត្តឲ្យបានជ្រាបថាក្រោយព្រឹត្តិការណ៍រឿងបោកគ្រាប់បែកនេះលោកងួនងឹមដែលជាអតីតអង្គរៈផ្ទាល់របស់អាបាទគុកសំស៊ីបានចេញមកបំភ្លឺហើយគឺរឿងនេះគឺជារឿងប្រឌិតរបស់អាបាទគុកសំស៊ីសុតសាទអាសំស៊ីយើងប្តឹងលើកមុនថាវាឯណាត្រូវក្របបំបែងក្របឯណាមានឈាមមានអីលោកងួនងឹមបានបញ្ជាក់ហើយអានេះរត់ចុះពីឡានសំដៅទៅអោបអាដេញណែជួនរងគ្រោះដែលត្រូវរបួសមានឈាមមានអីហ្នឹងដើម្បីឲ្យឈាមហ្នឹងប្រឡាក់មកអាវវាប៉ុន្តែខ្លួនអាសំនឹងស៊ីនេះវាគ្មានត្រូវបំបែងណាខ្លួនវាទេហើយខ្ញុំសួរដល់ឆោតបើសិនណាជាគេបោកគ្រាប់បែកប៉ងសម្រាប់អាសំនឹងស៊ីមែនស្មានតែគេបោកឲ្យខុសហើយតាមការពិតមិនដឹងជាជួនអាណាមុខណាម្នាក់ទៅបោកគ្រាប់បែកទេហើយអាសំនឹងស៊ីយើងទៅអោបជួនរងគ្រោះឲ្យមានឈាមប្រឡាក់ទៅធ្វើការចោទប្រកាន់ព្រោះឈាមមកលើគណៈបកប្រជាជនមកលើសមាជិករបស់គណៈបកប្រជាជនពិសេសគឺចោទប្រកាន់មកលើសម្ដេចតេជោហ៊ុនសែនហើយក្រោយមកទៀតហ្នឹងដូចជាឆ្នាំ2006ហើយ2008អីមិនដឹងទេខ្ញុំវាភ្លេចទៅអាសំរងស៊ីហ្នឹងបានធ្វើលិខិតមួយមកសុំទោសសម្ដេចតេជោហ៊ុនសែនថាមានការយល់ច្រឡំដែលចោតប្រកាន់មកលើសម្ដេចថានៅពីក្រោយការបោកគ្រាប់បែកនៅមុខរដ្ឋសភាចាយហ្នឹងលិខិតរបស់អាសំរងស៊ីមានតាបើដោយសារខ្ញុំ live នេះមិនបាច់បង្ហាញទេប៉ុន្តែអាចនឹងស្រាវជ្រាវបានលិខិតនេះគឺមាននៅក្នុងឯកសាររបស់ Google វាយទៅក៏ឃើញដែរលិខិតរបស់អាសំនឹងស៊ីតសេមកសុំទោសសម្ដេចតេជោហ៊ុនសែនដើម្បីសុំឲ្យសម្ដេចតេជោហ៊ុនសែននឹងជួយធ្វើអន្តរាគមន៍សុំទៅព្រះករុណាព្រះមហាក្សត្រដើម្បីលើកលែងទោសឲ្យវាបានបំបែកក្បាលវានឹងវិលចូលមកស្រុកវិញអញ្ចឹងរឿងអាបាទគុកសំនឹងស៊ីនឹងគឺប៉កែណាប៉កែកលិចហើយគ្មានដឹងគុណដឹងទោសអីទេហើយសម្ដេចក៏លោកបានប្រកាសដែរពេលដែលអាសំនឹងស៊ីតសេលិខិតមកសុំទោសសម្ដេចហើយសុំឲ្យជួយអន្តរាគមន៍ទៅព្រះមហាក្សត្រនឹងសម្ដេចលោកយល់ថាពេលនោះបិតារបស់សម្ដេចនឹងបានទទួលមរណភាពអញ្ចឹងក៏ធ្វើបុណ្យឲ្យវាទៅអហោសកម្មដើម្បីបានជាកុសលដល់បិតារបស់សម្ដេចផងអញ្ចឹងក៏បានអនុគ្រោះឲ្យវាក៏ធ្វើលិខិតទៅព្រះករុណាព្រះមហាក្សត្រដើម្បីសុំធ្វើការលើកលែងទោសឲ្យបំបែងក្បាលអាបាទគុកសំស៊ីបានវិលចូលស្រុកហើយលើកនេះទៀតវាមិនហ៊ានប្តឹងជាមួយសម្ដេចទេប្តឹងចោទប្រកាន់ទៅលើឯកឧត្តមហ៊ីមនាងនិងឯកឧត្តមហ៊ុយពិសិដ្ឋសួរថាមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាណា
តើតុលាការទីក្រុងប៉ារីប្រទេសបារាំងហ្នឹងមានឥទ្ធិពលអ្វីមកដើម្បីនឹងឲ្យឯកឧត្តមទាំងពីររូបហ្នឹងទទួលអនុវត្តតាមសាលក្រមរបស់តុលាការទីក្រុងប៉ារីវាមិនអាចទេហើយសម្ដេចតេជោហ៊ុនសែនបានប្រកាសហើយថាលោកមិនមែនថ្នាក់ដឹកនាំដោយប្រទេសហ្វីលីពីនទេបើលោកមិននិយាយអីប៉ះពាល់ធ្ងន់ធ្ងរទេលោកគ្រាន់តែបញ្ជាក់ថាបើលោកវិញលោកមិនបញ្ជូនជនរួមជាតិខ្លួនឯងទៅឲ្យបរទេសគេចាប់ទេគេដាក់គុកទេគេចោទប្រកាន់ទេគឺសម្ដេចលោកប្រកាសហើយរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាក៏បានចែងដែរគ្មាននិរទេសជនជាតិខ្មែរណាម្នាក់ទៅក្រៅប្រទេសឬក៏ឲ្យជនបរទេសណាមកធ្វើការចោទប្រកាន់លើជនជាតិខ្មែរបានទេចឹងបើទុកណាជាសាលក្រមរបស់តុលាការទីក្រុងប៉ារីធ្វើការចោទប្រកាន់មកលើឯកឧត្តមហ៊ីងមិនហៀងនិងឯកឧត្តមហ៊ុយពិសិដ្ឋក៏វាអត់បានការដែរមិនឯងចង់មកចាប់ឯកឧត្តមទាំងពីររូបហ្នឹងស្រាប់ថាដឹកប៉ូលីសពីទីក្រុងប៉ារីហ្នឹងមកចាប់ឯកឧត្តមពីររូបបានទេបើសិនណាជាហ៊ានបថុយយកអាដេញណែដៃថែបហ្នឹងបាន8ក្បាលមកផងនឹងគ្រាន់តែផ្ដាំប៉ុណ្ណឹងទេប្រទេសកម្ពុជាមានអធិបតេយ្យភាពពេញលេញមិនមែនជាកាចាស់ប្រទេសនេះប្រទេសនោះដោយពួកបំបែងក្បាលក្រុមអាយុកថោដើរតាមអាសំរងស៊ីវាចេះតែចោតប្រកាន់ថៃណាសម្ដេចហ៊ុនសែនណាយ៉ងយួនឆ្កែកាជះយួនប៉ុន្តែសួរថាតាំងពី79ហ្នឹងសម្ដេចតេជោហ៊ុនសែនដឹកនាំប្រទេសហ្នឹងដែលដឹកនាំប្រទេសដើម្បីផលប្រយោជន៍យួនធំណាខ្លះមានតែដឹកនាំប្រទេសឲ្យមានការរីកចម្រើនពិសេសបំផុតគឺធ្វើឲ្យប្រទេសមានសុខសន្តិភាពសុខសន្តិភាពនេះហើយដែលនៅលើពិភពលោកបច្ចុប្បន្ននេះប្រទេសធំខ្លះកំពុងតែជួបនៅភ្នក់សង្គ្រាមដោយឡែកក្រោមការដឹកនាំរបស់គណៈបកប្រជាជនដែលមានសម្ដេចតេជោហ៊ុនសែនបន្តវេនមកដល់សម្ដេចធិបតីហ៊ុនម៉ាណែតគឺការពាររក្សាបាននៅសុខសន្តិភាពពេញលេញឥឡូវនេះបច្ចុប្បន្ននេះចង់បងប្អូនប្រជាពលរដ្ឋដើរទៅទីណាស្មើណាកដាលយុគកដាលអាត្រៀតគឺអាចអញ្ជើញទៅបានទាំងអស់គុំថាឡើយតើទីក្រុងភ្នំពេញចង់អញ្ជើញទៅរតនគិរីមណ្ឌលគិរីកដាលយុគនឹកឃើញចង់ទៅនឹកឃើញចង់ទៅការ៉ាអូខេនៅកំពង់សោមកដាលយុគក៏ទៅទីណាក៏បានគ្រប់ច្រកល្ហកនេះដោយសារប្រទេសកម្ពុជាមានសុខសន្តិភាពពេញលេញហើយមិនដូចបំបែងក្បាលអាយុកថោដើរតាមអាសំនឹងស៊ីគ្រាន់តែបងប្អូនប្រជាពលរដ្ឋសប្បាយរីករាយនឹងសុខសន្តិភាពអរគុណនឹងសុខសន្តិភាពក៏វាទៅបំបែងក្បាលវាដែរនេះសួរថាដោយប្រទេសបំបែងក្បាលពួកឯងរស់នៅរាល់ថ្ងៃដែលនៅក្រៅប្រទេសហ្នឹងខ្ញុំមិនកំណត់ប្រទេសណាទេប៉ុន្តែសួរថាសប្បាយទេប្រទេសខ្លះហ្នឹងស្លាប់មនុស្សឆៅអាខ្លះហ្នឹងដើរចូលទៅស្លាប់កូនសិស្សដែលគ្នាអត់ដឹងអីជាអាយុ5 6ឆ្នាំ10ឆ្នាំ8ឆ្នាំស្លាប់នៅក្នុងថ្នាក់រៀនក៏មានដែរមកប្រៀបបដូរជាមួយនឹងប្រទេសកម្ពុជាសុខសន្តិភាពពេញលេញមិនបានអញ្ចឹងពេលនេះខ្ញុំបាទគ្រាន់តែចង់បញ្ជាក់ថាដែលអាបាទគុកសំរងស៊ីគេខំស្រែកប្រកោកប្រកាស
សូមតាមដានរឿងតុលាការទីក្រុងប៉ារីកាត់ក្តីហ៊ីងហៀងកាត់ក្តីហ៊ុយពិសិដ្ឋឥឡូវតាមដានហើយបីក្បាលហើយទៅរកផោះតាំងរកសាកសីបន្ថែមទៀតមកអាស្វាអាបាទគុកសំនឹងស៊ីអាចអត់ជឿថាឯងរកបានទេទុកណាជាតុលាការលើកទៅដោះស្រាយរឿងក្តីនេះទៅឆ្នាំក្រោយក៏ឯងរកមិនបានដែរមិនបានដែរអញ្ចឹងឯងកុំសង្ឃឹមថាឈ្នះនោះបីក្បាលហើយបានតែត្រឹមនិយាយហើយដើររិះលុយពីពួកអ្នកភ្លើអាល្ងើពកថ្ងាស់ដែលជឿតាមឯង4 10ក្បាលសម្រាប់ឲ្យឯងយកទៅប៉ាវយាយសក់ខ្លីប្រពន្ធឯងដើរស៊ី oyster តែប៉ុណ្ណឹងវាអត់បានប្រយោជន៍អីទេហើយអ្នកជឿតាមអាបាទគុកសំនឹងស៊ីបើជឿទៅទៀតស្ទាបកប៉ៅអាវកប៉ៅខោខ្លួនឯងផងទុកលុយទិញម្ហូបខ្លួនឯងស៊ីទៅគ្រាន់បើជាងឲ្យអាបាទគុកសំនឹងស៊ីយកទៅចាយវាយអត់ប្រយោជន៍អត់ប្រយោជន៍ចឹងខ្ញុំបាទពេលនេះសូមមានមតិប៉ុណ្ណេះហើយក៏សូមអរគុណសូមជម្រាបលា